Okay តោះ let's go ខ្ញុំលេងទាំងអស់ហ្នឹងខ្លាចថាបានតែអូខ្លីៗអាចស្គាល់រសជាតិលុយធ្លាក់ពីលើមេឃអំអូគេបង្ហាញគេនេះចឹងហើយគេធ្វើអ្វីឲ្យចំណាប់អារម្មណ៍ដើម្បីចូល like ចូល comment ដល់អាហ្នឹងគេរកលុយដល់ Facebook ហ៎ជិតដល់ហើយជួយ like ជួយ click នេះទៅដល់បវាយជួយ share ផងអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចុះភូមិអ្នកទាំងអស់គ្នាអត់ងាយបានចុះភូមិទេអញ្ចឹងថ្ងៃនេះគឺខ្ញុំចុះតែពិនិត្យគម្រោង 100% ពីគម្រោងប្រាមូលនិធិឃុំសួរថាឬការងារ office ឬការងារចុះមូលដ្ឋានខ្ញុំចង់ចុះមូលដ្ឋានមកអត់សូវប្រើខួរក្បាលច្រើនអត់ stress ច្រើនទៅថាសប្បាយតែអត់សប្បាយទេថ្ងៃនេះគឺបាក់បៀជាងថ្ងៃមុនទៀតអ្នកទាំងអស់គ្នាហើយពេលនេះយើងកំពុងតែនិយាយពីសមិទ្ធផលនៃការពិនិត្យផ្លូវបេតុងរបស់យើងហើយបន្ទាប់ពីពិនិត្យផ្លូវបេតុងរួចឃើញថាអនុវត្តរបស់ក្រុមហ៊ុនគឺលើកផែនការគោលដៅដែលបានរំពឹងទុកស្ដែងយើងសំណើសុំឲ្យគាត់ជួសជុលនៅកន្លុកកលាបន្ថែមជាការស្នើឡើងរបស់ប្រជាពលរដ្ឋក្រុមការងារមកសតតែថ្នាក់ខេត្តថ្នាក់ស្រុកមានពាក់ព័ន្ធភាពអ្នកទទួលផលសម្រាប់សមិទ្ធផលមួយនេះអ្នកទាំងអស់គ្នាគឺផ្លូវបានវែងហើយបើនិយាយពីការងាររបស់ admin ណាចុះមូលដ្ឋានកាលវលនៅ office កាលវលពេលខ្លះឆាប់ក្នុងជីវិតព្រោះអត់ចេះធ្វើការងារឲ្យរួចពីដៃហើយវីដេអូចុះភូមិសបាយសាយខេកអាយតែចង់វីដេអូដឹងអ្នកនរគ្នាប៊ីសបាក់ឡានទៅតែហួរទេខ្យល់ក៏ខ្យល់ចាប់យើងប្រើខួរក្បាលខ្លាំងពេកយើងប្រើការខ្លាំងពេកហើយផានការមកតោះចង់សម្រាប់ក៏បានដែរកាត់ឲ្យវែងណាព្រោះខ្ញុំខុស YouTube ទៀតហ៎គាត់ស្ដាយក្រុមរក្សាដល់ភូមិខ្ញុំអ្នកទាំងអស់គ្នានេះគម្រោងបេតុងយើងបាត់ក្តាស់យើងបណ្ឌិតបន្តទៀតដល់ផ្លូវមុខវែងណាអ្នកទាំងអស់គ្នាវែងខ្ញុំខ្ជិលដាក់យកមួកមកខ្ញុំដាក់អញ្ចឹងហ្មងយើងមើលយូរដែរអ្នកទាំងអស់គ្នាតម្រាំតែចាប់បន្ទាប់ពីពិនិត្យមើលវឌ្ឍនភាពគម្រោងរួចខ្ញុំក៏ទៅឡាឃុំបន្តទៀតហើយឆ្លៀតវែងផ្លូវទៅអ្នកទាំងអស់គ្នាឥឡូវបន្តការងារនៅសាលាឃុំបន្តឆ្ងាយអត់អ្នកទាំងអស់គ្នាបានវែងណាត្រឹមនេះអ្នកនរគ្នាមុខឡើងស្អុយអ្នកទាំងអស់គ្នាអត់បានសម្រាកសោះហើយកិច្ចការងារនៅឃុំក៏ច្រើនដែរដោះស្រាយទំនាស់ការងារសេវាការងារផែនការបន្ទាន់ដែលជាហេតុយើងត្រូវតែពិនិត្យមើលការងារបន្ថែមបាត់ផែនការត្រូវនៅផ្ទះហាម៉ោងទីឯណោះប៉ុន្តែត្រូវទូទាត់លុយឲ្យក្រុមហ៊ុន 100% ដើម្បីកុំឲ្យការងារគេស្ទះសួរថាឈប់បានទេការងារអាចឈប់បានទេដើរទៅមុខវាឬយ៉ាងណាទៅដាប់ទៅដូរជានិច្ចចាប់ការងារនឹងឆ្លៀតទៅយកកូននៅចាំសាលាអ្នកនរគ្នាយល់ថាអ្នកខ្លះក៏គាត់មានបន្ទុកដែរមិនខុសពី admin ទេមិនថាជីវិតលេងសើចជាមួយយើងច្រើនណាស់ពលកាហ្វេអ្នកនរគ្នាទោះចង់វាឬមិនក៏ត្រូវតែទៅដែរអ្នកនរគ្នាខ្ញុំល្វើយតិចទិញម៉ាស៊ីនយកមកធ្វើទឹកផ្លែឈើក៏បានធ្វើដែរហ្នឹងតែបើកឡានអត់ទៅផ្ទះអ្នកនរគ្នាក៏ឃើញប៉ងទីកូនលក់តាមផ្លូវក៏ឆ្លៀតទិញវាប់យកហើយថាមកចុងសប្តាហ៍មានពេលតនេជាច្រើនអត់មានទេអ្នកនរគ្នាស្ទើរតែរវល់ហាច់ឆ្លៀតមករវល់ទៀតពេលខ្លះខ្ញុំឆ្ងល់ខ្លួនឯងដែរមិនក៏ប្រឹងម៉េះចង់តម្លាក់ចុះមួយសាបន្តែវាមានរឿងជាច្រើនទីហត់ក៏ប្រឹងដើរទៅមុខដែរ
ហើយដល់ពេលដល់យកបានប្តីជួយម៉ាស្សាច្បាច់ដៃច្បាច់ជើងរងថ្ងៃបំបានប្តីទៅខ្ញុំដឹងយ៉ាងណាទេអ្នកទាំងអស់គ្នាអើយតួនាទីមួយនេះគឺមនុស្សមុំថើតកើតហ្មងថាអួតទេប៉ុន្តែពេលខ្លះខ្ញុំមោទនភាពដែរការងារផ្ទះរស់ស៊ីការងារកន្លែងយើងអាចធ្វើបានមួយយ៉ាងហ្នឹងគឺតនេះមិនអត់សក់អាចង់ដួលហើយនៅឆ្លៀតធ្វើនេះធ្វើទងការនេះតែសបាយការងារកូនការងារអត់សមថាពេលខ្លះឯងតែប្រាប់ខ្លួនឯងថាគឺពិតជាការតស៊ូតែភាពតស៊ូហើយបានខ្ញុំមកដល់ចំណុចនេះពោះពីមុនណាអ្នកទាំងអស់គ្នាភាពខ្ញុំលំបាកណាស់កូនកំព្រាចំណែកវចនារូបក្រមរបស់ខ្ញុំគឺប្រឹងប្រែងនៅខ្លួនឯងឆ្នាំនេះគឺជាសកម្មភាពមួយថ្ងៃរបស់ admin សង្ឃឹមថាអ្នកគ្នានឹងចូលចិត្តអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនានិងគាំទ្រហើយជូនពរជោគជ័យទាំងអស់គ្នាក្នុងវិស័យ YouTube ដំណើរផ្សងព្រេងនៅវែងឆ្ងាយអូខេអរគុណច្រើនបាយបាយ